បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថាអញ្ចឹងចុះរថភ្លើងមកដល់ហើយគេខំបាត់បារះហើយម៉ូតូនៅខំរុលចូលទៀតទីបំផុតជួបនឹងរឿងដាច់ផ្ងាមួយនេះ Facebook ប្រភព Facebook មួយដែលមានការចែកចាយនិងសារតគ្នាជាច្រើនចំពោះរឿងរ៉ាវពោះចិត្តមួយបានកើតឡើងដោយសារតែអ្នកដំណើរពីអ្នកព្យាយាមរុលម៉ូតូចូលនិងកាត់ផ្លូវរទេះភ្លើងខណៈគេឲ្យឃើញសញ្ញានិងមានរថភ្លើងជិតមកដល់ហើយនោះសន្តិសុខបានទម្លាក់បារះហើយនឹងតែខំរុលម៉ូតូទៅមុខទៀតទីបំផុតតាក់មួកផ្ងាក្រោយនិងជ្រុះមួយទៀតផងដែលធ្វើឲ្យមហាជនជាច្រើនរិះគន់រួមទាំងអស់សំណើចបាទប្រិមិត្តចង់ជ្រាបច្បាស់បាទសូមទស្សនារូបភាពដូចខាងក្រោមបាទបាទសន្តិសុខបាទគាត់បានទាញបារះហើយបាទគាត់នៅតែរុលចូលអញ្ចឹងបាទគាត់អត់ដឹងថាមានគ្រោះថ្នាក់អ្វីទេបងគាត់ប្រញាប់ទៅណាបាទប្រិមិត្តបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា